បាទសួស្តីបងប្អូនទាំងអស់គ្នាដែលកំពុងតែរៀននៅក្នុងថ្នាក់ទី6បាទចា៎ថ្ងៃនេះគឺខ្ញុំមានជាលំហាត់មួយតាក់ទងទៅនឹងមេរៀនរបស់យើងបាទគឺតាក់ទងទៅនឹងការគុណចំនួនចម្រុះនិងចំនួនចម្រុះអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំធ្លាប់បានបង្ហោះរួចម្ដងមកហើយបាទប៉ុន្តែដោយសារមាន comment បងប្អូនថាខ្លះមិនទាន់បានយល់ច្បាស់បាទអញ្ចឹងខ្ញុំសូមធ្វើការបកស្រាយឬមួយក៏ធ្វើការពន្យល់កន្លែងនឹងម្ដងទៀតបាទហើយនៅក្នុងការគុណចំនួនចម្រុះនេះឯងគឺខ្ញុំបែងចែកជា3វីដេអូគឺតាក់ទងទៅនឹងការគុណចំនួនចម្រុះនិងចំនួនចម្រុះការគុណចំនួនចម្រុះនិងចំនួនគត់ហើយនឹងការគុណចំនួនចម្រុះនិងចំនួនប្រភេទបាទអញ្ចឹងសូមបងប្អូនតាមដានទៅនឹងវីដេអូនឹងជាបន្តទៅនោះបងប្អូននឹងយល់ច្បាស់ទៅលើវិធីនៃការគុណនេះហើយបាទអញ្ចឹងឥឡូវកុំឲ្យខាតពេលយូរយើងចូលដល់លំហាត់តែម្ដងបាទអញ្ចឹងជាដំបូងនៅក្នុងការគុណចំនួនចម្រុះនេះឯងគឺខ្ញុំមានជាលំហាត់មួយអញ្ចឹងគឺបងប្អូនសង្កេតឃើញកន្លែងនេះគឺតកតងទៅនឹងចំនួនចម្រុះហើយអញ្ចឹងពាក្យថាចំនួនចម្រុះគឺជាចំនួនមួយដែលមានទាំងចំនួនគត់ហើយមានទាំងប្រភេទអញ្ចឹងនៅពេលដែលចំនួនទាំងពីរនឹងផ្គូផ្ចូលគ្នាគេឲ្យឈ្មោះថាចំនួនចម្រុះបាទអញ្ចឹងនៅពេលដែលយើងគុណកន្លែងនេះគឺយើងសង្កេតឃើញហើយចំនួនគត់យើងមានដូចគ្នាហើយប្រភេទយើងមានដូចគ្នាអញ្ចឹងនៅពេលដែលយើងគុណគឺយើងមិនធ្វើប្រមាណវិធីដូចវិធីបូកនិងវិធីដកចំនួនចម្រុះពីមុននោះទេអញ្ចឹងការគុណគឺយើងធ្វើទៅតាមលក្ខខណ្ឌ3ធំបាទអញ្ចឹងលក្ខខណ្ឌទី1អញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមគុណគឺយើងត្រូវការបដូរចំនួនចម្រុះទាំងពីរនេះសិនអញ្ចឹងចំនួនចម្រុះយើងគឺយើងត្រូវបដូរពីចំនួនចម្រុះទៅជាចំនួនប្រភេទបាទអញ្ចឹងគឺខ្ញុំមកសរសេរបែបនេះមានន័យថា5 4ភាគ10គឺវាស្មើនឹង54ភាគ10មានន័យថាចំនួនចម្រុះយើងគឺមានប៉ុណ្ណឹងពេលដែលយើងកណនាគឺយើងត្រូវបដូរចំនួនទាំងអស់នេះទៅជាចំនួនប្រភេទនេះបាទអញ្ចឹងហើយនៃការបដូរនេះឯងគឺអត់ពិបាកទេគឺមានន័យថាយើងត្រូវយកនេះភាគបែងយើង10នេះយើងយកទៅគុណជាមួយនឹងចំនួនគត់យើង5បាទអញ្ចឹងមានថា10គុណនឹង5វាស្មើនឹង50បន្ទាប់មកគឺយើងធ្វើការបូកជាមួយនឹងភាគយកយើង4បាទអញ្ចឹងខ្ញុំសូមបញ្យល់ភាសាទៀតមានន័យថាយើងត្រូវយកភាគបែង10គុណនឹងចំនួនគត់លេខ5ហើយយើងបូកជាមួយនឹងភាគយកលេខ4អញ្ចឹងមានថា10គុណនឹង5 50បូកជាមួយនឹង4គឺស្មើនឹង54ហើយភាគបែងរបស់យើងគឺយើងរក្សាទុកនៅដដែលគឺមានន័យថាភាគបែងពីមុនយើងលេខ10ហើយភាគបែងយើងដែលយើងបដូរនេះគឺយើងសរសេរលេខ10ដដែលណាអញ្ចឹងកន្លែងហ្នឹងប្រហែលជាបងប្អូនអាចតន់ហើយអញ្ចឹងយើងកន្លែងមកមើលលេខមួយទៀតបាទអញ្ចឹងលេខ6 9ភាគ25កន្លែងនេះដូចគ្នាគឺយើងមានន័យថាយើងយកលេខនេះ25នេះយកទៅគុណជាមួយនឹងលេខ6ហើយយើងបូកជាមួយនឹងលេខ9អញ្ចឹងគឺវាស្មើនឹង159ហើយ25ភាគបែងយើងនេះគឺយើងរក្សាទុកនៅដដែលបាទអញ្ចឹងនៅពេលដែលយើងបដូរពីចំនួនចម្រុះទៅជាចំនួនប្រភេទនេះហើយយើងចូលដល់លក្ខខណ្ឌទី2គឺយើងធ្វើការគុណតែម្ដងបាទអញ្ចឹងគឺយើងគុណប្រភេទនិងប្រភេទអញ្ចឹងការគុណប្រភេទនេះគឺយើងឈប់គិតហើយចាប់ពីមកកណាត់ចំនួនចម្រុះដើមយើងខាងនេះមកគឺយើងលែងយកមកកណនាទៀតហើយគឺយើងយកតែចំនួនដែលយើងបានបដូរនេះឯងគឺប្រភេទទាំងពីរនេះយកមកគុណបញ្ចូលគ្នាអញ្ចឹងគឺខ្ញុំសរសេរ54ភាគ10នេះយើងយកទៅគុណជាមួយនឹង159ភាគ25បាទអញ្ចឹងបងប្អូនប្រហែលជានៅចាំហីដើម្បីយើងគុណប្រភេទនិងប្រភេទបានបាទគឺយើងគ្រាន់តែយកភាគយកគុណជាមួយនឹងភាគយកហើយភាគបែងគុណជាមួយនឹងភាគបែងបាទអញ្ចឹងកន្លែងហ្នឹងដូចគ្នាណាពេលដែលយើងបដូរហើយយើងយកមកគុណគឺយើងធ្វើតាមលក្ខខណ្ឌមេរៀនចាស់របស់យើងគឺយើងយកភាគយកយើង54នេះគុណជាមួយនឹងភាគយកយើង159នេះរីឯភាគបែង10គុណជាមួយនឹងភាគបែងមួយទៀត25បាទអញ្ចឹងគឺយើងនឹងបានចម្លើយហើយមានន័យថា54គុណជាមួយនឹង159គឺបានចំនួន8586រីឯ10យើងយកទៅគុណជាមួយនឹង25នេះគឺស្មើនឹង250បាទអញ្ចឹងអានេះគឺគ្រាន់តែជាចំនួនបណ្ដោះអាសន្នទេមានថាយើងបានប្រភេទគុណប្រភេទគឺយើងបានប៉ុណ្ណឹងបន្ទាប់មកចំណុចដែលចុងក្រោយនៅក្នុងវិធីគុណចំនួនចម្រុះនិងចំនួនចម្រុះនេះឯងគឺយើងធ្វើការបដូរបាទអញ្ចឹងគឺយើងមានន័យថាយើងត្រូវបដូរចំនួនប្រភេទយើងទាំងពីរនេះឲ្យទៅជាចំនួនចម្រុះវិញបាទអញ្ចឹងគឺកន្លែងហ្នឹងខ្ញុំសូមបញ្យល់ភាសាទៀតមានន័យថាយើងចម្លើយយើងកន្លែងនេះបណ្ដោះអាសន្នគឺប្រភេទជាចំនួនប្រភេទគឺយើងត្រូវធ្វើការបដូរប្រភេទនេះឲ្យទៅជាចំនួនចម្រុះវិញអញ្ចឹងការបដូរ
បដូរគឺមានកលឹះតែបន្តិចទេគឺមានន័យថាយើងគ្រាន់តែយកនេះភាគយកយើងនេះយកទៅចែកជាមួយនឹងភាគបែងទៅបាទនោះយើងនឹងឃើញចម្លើយហើយយើងនឹងធ្វើការវត្តបន្តតិចទៀតខ្ញុំនឹងប្រាប់ថាតើយើងគួរតែដាក់កន្លែងណាបាទអញ្ចឹងយើងធ្វើការបដូរចំនួនចម្រុះមានថាយើងបដូរប្រភេទនេះ 8586 ភាគ 250 នេះគឺយើងបដូរទៅគឺស្មើនឹងចំនួនចម្រុះយើងឥឡូវនេះគឺ 34 បាទ 86 ភាគ 250 អញ្ចឹងសួរថាតើចម្លើយនឹងយើងបានមកពីណាអញ្ចឹងខ្ញុំសូមធ្វើការបង្ហាញចម្លើយតែម្ដងអញ្ចឹងការបដូរដូចខ្ញុំបាននិយាយមិញអញ្ចឹងគឺមានន័យថាយើងត្រូវយកនេះភាគយកមកចែកជាមួយនឹងភាគបែងអញ្ចឹងការចែកយើងចែកធម្មតាបាទប៉ុន្តែបងប្អូនត្រូវចាំថានៅពេលដែលយើងចែកទៅយើងមានសំណល់បាទអញ្ចឹងសំណល់យើងនេះចែកលែងបានតទៅទៀតគឺយើងឈប់ប៉ុណ្ណឹងតែម្ដងគឺយើងមិនបាច់ធ្វើការថែម0ចុចអីទៀតទេគឺយើងធ្វើយ៉ាងម៉េចកុំឲ្យតែលេខយើងនឹងធំជាងខាងតំណាងចែកខាងយើងនេះហ្នឹងណាបាទអញ្ចឹងឥឡូវខ្ញុំចែកប៉ុណ្ណឹងមកគឺបានផលចែកយើង34ហើយសំណល់យើងគឺឃើញ86អញ្ចឹង86នេះมันអាចចែកឲ្យ250បានទៀតទេអញ្ចឹងនៅពេលដែលចែកមិនបានគឺយើងយកប៉ុណ្ណឹងតែម្ដងអញ្ចឹងការយកអញ្ចឹងកន្លែងនេះគឺយើងឃើញហើយចំនួនផលចែករបស់យើងគឺ34អញ្ចឹង34នេះគឺយើងត្រូវចាំថាផលចែកយើងគឺស្មើនឹងចំនួនគត់បាទអញ្ចឹង34នេះគឺយើងសរសេរជាចំនួនគត់រីឯសំណល់យើង86នេះគឺយើងសរសេរជាភាគយកបាទអញ្ចឹងត្រូវចាំកន្លែងហ្នឹងប្រយ័ត្ននៅពេលដែលយើងគុណអីរួចចែកអីរួចអស់ស្រាប់តែយើងយកអា86នេះមកធ្វើជាចំនួនគត់គឺខុសតែម្ដងបាទអញ្ចឹងត្រូវចាំថាផលចែកគឺជាចំនួនគត់ហើយសំណល់គឺជាភាគយកបាទហើយ250នេះគឺជាភាគបែងបាទអញ្ចឹងភាគបែងយើងគឺយើងត្រូវចាំថាលេខដើមរបស់យើងនឹង250ហ្នឹងចុងក្រោយយើងគឺភាគបែងនៅតែ250បាទកន្លែងហ្នឹងកុំឲ្យយើងច្រឡំថាតើយើងគួរយក250ឬមួយក៏86នេះជាភាគបែងអញ្ចឹងកុំឲ្យយើងពិបាកគឺយើងពិនិត្យមើលទៅលើលេខចាស់របស់យើងថាតើលេខចាស់របស់យើងប្រភេទយើងហ្នឹងភាគបែងលេខប៉ុន្មានអញ្ចឹងយើងមើលទៅភាគបែងចាស់របស់យើងនេះ250អញ្ចឹងគឺយើងសរសេរ250ហ្នឹងមកហើយសំយើងមកថែម86ជាភាគយកបាទអញ្ចឹងរបៀបនៃការគុណចំនួនចម្រុះនិងចំនួនចម្រុះគឺមានតែប៉ុណ្្នឹងទេបាទហើយខ្ញុំសូមបញ្ជាក់ផងដែរថាលេខនេះគឺយើងអាចសម្រួលបានតទៅទៀតអញ្ចឹងការសម្រួលហ្នឹងគឺយើងអាចសម្រួលតែភាគយកនិងភាគបែងនេះទេណាប៉ុន្តែខ្ញុំមកកន្លែងនេះខ្ញុំអត់ទាន់បានសម្រួលទេដោយសារខ្ញុំសរសេរលេខទាំងដុំឲ្យបងប្អូនបានឃើញសិនកុំឲ្យពេលដែលខ្ញុំសម្រួលទៅឆ្ងល់ថាតើលេខហ្នឹងបានមកពីណាអញ្ចឹងខ្ញុំសូមសរសេរទាំងអស់ហ្នឹងចូលមកសិនណាបាទអញ្ចឹងយើងសម្រួលយើងអាចសម្រួលតាមនឹងតទៀតទៅ86និង250នេះយើងចែកម្ដង2ម្ដងអីចឹងទៅរហូតដល់លេខណាដែលយើងចែកលេខបានណាបាទអញ្ចឹងវិធីគុណចំនួនចម្រុះនិងចំនួនចម្រុះគឺមានតែប៉ុណ្្នឹងទេបាទបើសិនជាមានកំហុសខ្វះខាតសូមមេត្តាអធិស្ឋានផងហើយយើងនឹងជួបគ្នាទៅនឹងវីដេអូថ្មីមួយទៀតទាក់ទងទៅនឹងវិធីគុណចំនួនចម្រុះនិងចំនួនគត់បាទសូមអរគុណ